តោះអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូ Hero ម៉ាពីរថ្ងៃហ្នឹងយើងប៉ះ lane ជាមួយស្ដេចនេះប៉ុន្តែខុសពីរាល់ដងដោយសារថ្ងៃហ្នឹងគាត់ដើរតួជាយើងយើងដើរតួនាទីជាគាត់ហើយមិនបានខ្ញុំនិយាយអញ្ចឹងអ្នកទាំងអស់គ្នាដោយសារគាត់ដើរពីរ lane គាត់ដើរ mid ផង HP ផងអញ្ចឹងហើយយើងនៅតែមួយ lane បានហើយអញ្ចឹងយើងចាំមើលទាំងអស់គ្នាតើរវាងអ្នកដើរពីរ lane និងមួយ lane ចុងក្រោយអ្នកណា ខ្លាំងជាងហើយមុនហ្នឹងប៉ះគ្នាមកប្រាវជាមួយគាត់ទៅគាត់ក៏ទៅផ្ទះបាត់អញ្ចឹងហើយអាស៊ីលទៅនេះយើងទុកទៅអីយើងមិនយកមកគ្នាយើងក៏កាចណាស់ដែរដេញវាយគេនោះអញ្ចឹងអ្នកឈាមតិចតិចទុកឲ្យខ្ញុំមើលអាលបងពីរ lane អាលបងពីរ lane កុំទៅលោឈាមឯងកុំអីលបង hyper ហ្នឹងតាមដល់ក្នុង turret ទៀតយើង HP មែនប៉ុន្តែ lane MM ក៏យើងអត់ចោលដែរយើងមើលតែ MM គេលោអញ្ចឹងយើងទៅសេរីមកករណីឲ្យគាត់ MM នេះគ្មានឲ្យរួចទេទៅ Leslie សេរីសេដ្ឋកិច្ចនៅខ្ទេចអស់យើងស្មានតែគាត់នឹងនៅម្នាក់ឯងតែមានអ្នកណាអ្នកទាំងអស់គ្នាអើយ3នាក់ឲ្យពេញសាច់តែហ្មងដល់ពេលអញ្ចឹងទៅចាំកើតទៀតមិនដាក់មេប្រុចមកយើង recall មកដល់ផ្ទះមុនគាត់តែគាត់មានបានតន់ទៅផ្ទះណាឡៃគ្នាយើងដាច់ហ៎អញ្ចឹងហើយលបងនៀកក្រៀចឯងនេះគ្មានឲ្យរួចខ្លួនទេលបងនៀកក្រៀចកុំចង់រត់នៅឆាងអឺមួយទៀតថាបានមកទៀតហើយហើយយើងដើរតែយើងហ្នឹងគេចាំធ្វើស៊ីយើងមិនហើយរៀងត្រុតលបងឯងនេះបើគ្មានគ្នាមិនមែនជាដៃគូខ្ញុំទេហើយយើងហោះរត់ស្មាតជាហោះរត់តែលបងឯងមែនកុំចង់រត់ចុះមកវិញមកយើងមាន flick អញ្ចឹងហើយយើងគិតថា flick ទៅដាក់ខាងអឺតាមមកដល់តែគេមាន flick ដែរអញ្ចឹងយើងប្រគល់ខ្លួនឲ្យគេហ្មងទៅឆាងអឺនេះជាមុខសញ្ញារបស់យើងហើយឆាងអឺនេះតោះអ្នកទាំងអស់គ្នាមុននឹងដល់វីដេអូខ្ញុំចាប់ឆាងអឺខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាបានតិចសិនអ្នកទាំងអស់គ្នាមានតម្រូវការដាក់ពេជ្រដែលមានសុវត្ថិភាពលឿនរហ័សទាន់ចិត្តជាពិសេសនោះតម្លៃសមរម្យខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាបញ្ចូលពេជ្រនៅក្នុង website រាជ Top Up ឬក៏អ្នកទាំងអស់គ្នាចង់ឲ្យខាងខ្ញុំណែឲ្យអ្នកទាំងអស់គ្នាគ្រាន់តែchat ទៅ page រាជ Top Up នោះនឹងគាត់នឹងសេរីម៉ាអ៊ីពីអ៊ីឲ្យយើងហើយបន្ទាប់ពីយើងងើបពីបត់កមកធ្វើឲ្យស្លឹកជាយើងក្តៅហើយអញ្ចឹងប៉ះណាវាយហ្នឹងប៉ះណាវាយហ្នឹងមើលសល់លបងណាទៀតចូលមកពេលឡងក៏មិននៅដែរឯណាលបងយូសុងហើយនឹងជាពាក់ឆាងអើលបងលបងកញ្ញាឯងនេះបត់កខ្ញុំទៀតមកជាពាក់ឆាងអើដល់ពេលវេលាដែលយើងទូទាត់លាត់សើហើយជះមាន flick យោ recall ទៀតអាផ្ទះមិនព្រមទៅទេនេះ recall បត់កអាទាំងពីរនេះឲ្យស្រឡះចឹងទៅហើយនិយាយពីកាចនោះកាចគេបានតែជើងគូដល់នឹងអាស្ភៅបត់កនៅមួយទៀតអាដៃគូដៃកងគេនឹងត្រូវគ្នាណាយ៉ារត់ទៀតស្មានតែរត់រួចអីអាយ៉ូតែងខ្ញុំ double kill យើងដេញវាយឡើងស្អកកំពងកហើយខ្ញុំមិនចេះតែថាទេមើលមើលតែម៉ែទៅដឹងហើយគេនៅតែពីរនាក់គ្នាគេហ្នឹងហើយក្អើហ្នឹងនិយាយពីក្លាហានអាងលបងនៀកហ្នឹងលបងនេះជួយឲ្យបានក្អើក្អើឯងប៉ុណ្ណឹងហើយមិនបាច់រត់ទេក្អើរត់អត់រួចទេគិតគិតទៅមិនដឹងក្អើនេះសាច់កម្មឬក៏ hero ម៉ាយើងជាអ្នកសាច់កម្មអូគ្នាយើងដេញគេមកទៀតហើយអញ្ចឹងទុកឲ្យនីតិប៉ុននេះទៅឲ្យលេងដឹងតែងមិនតែងឲ្យចាប់អាទាំងអស់ហ្នឹងលបងសេះត្រូវមកជាប់ញ៉ាំទៅលបងសេះគ្រាន់តែបត់កលបងយូសុងនេះភ្លាមឆាងអឺនេះមកដល់ផ្លែតចឹងហើយឆាងអឺមិនបាច់មកទេទុកខ្ញុំទៅរកឆាងអឺបត់កពីអ្នកក្អឺទៀតយើងពួនចាំមើលតែគេមកដុំគ្នាចាំយើងដាក់តែប្រមាណយកសាវែកអញ្ចឹងមួយហ៎មួយហ៎ពីរពីរអាយ៉ានៅក្អឺមួយទៀតក្អឺនឹងបកាយខាងរះណាអញ្ចឹងហើយអត់ឲ្យរួចខ្លួនទេយើងបើកអាទីទៅរកក្អឺមួយទៀតអើហើយឡើងស្អកកឲ្យកុំឲ្យបានអីតាមមួយខៀល